នេះគឺជាការបញ្ចុះគីឡូជាមួយនឹងប្រើនៅពួកទីសបតិដែលវាជាប្រភេទនៃ FA នៃក្រុមថ្នាំមួយដែលយើងឲ្យឈ្មោះថាជា GLP-1 ជាមួយនឹង GIP ពួកនេះមានមុខងារទី1គឺទម្លាក់ស្ករទី2មានមុខងារដុតពុកខ្លាញ់បាទដែលយើងថាឲ្យយើងស្រក់គីឡូដោយទប់កាពះយើងឲ្យពន្យឺតនៅក្នុងការកាត់រ៉ាក់រុញអាហារចេញបបែកខ្លាញ់ដែលលើហើយនឹងឲ្យលំពេងនេះបញ្ចេញអាំងស៊ូលីនដើម្បីបំបែកដើម្បីឲ្យបញ្ចុះស្ករអញ្ចឹងយើងក្នុងការប្រើប្រាស់ឱសថនេះសរកគីឡូក្នុងគោលដៅសរកគីឡូយើងអាចផ្ដើមចេញពីលេខ5មីលីក្រាមទៅហើយចំពោះអ្នកជំងឺដែលគាត់មានសាំងដ្រូមមួយគេហៅថាសាំងដ្រូម10ភ្នែកអសោមីមានដេកសមុកថប់ដង្ហើមពេលយប់អានេះយើងអាចផ្ដើមចេញពីលេខ10មីលីក្រាមទៅប៉ុន្តែជាទូទៅការ recommend គេផ្ដើមចេញពីលេខតូច 2.5 ទៅអញ្ចឹងវាមានបុតមានគោលបំណងនៃការព្យាបាលខុសៗគ្នាអញ្ចឹងហើយបានយើងទៀមទាទៅការពិគ្រោះជាមួយនឹងគ្រូពេទ្យសិនគ្រប់គ្រងស្ករសិនមើលកម្រិតខ្លាញ់យ៉ាងម៉េចសិនហើយត្រូវប្រឹក្សាឲ្យច្បាស់មុននឹងយើងសម្រេចចិត្តប្រើព្រោះវាមានផលរំខានវាគឺចង្អោរ nose វាមានសំងក្អួតហើយនឹងអាចធ្វើគាត់រាកមួយទៀតយ៉ារ៉េណាអញ្ចឹងចំណុចនេះហើយដែលយើងត្រូវតែពិគ្រោះប្រឹក្សាជាមួយនឹងគ្រូពេទ្យជំនាញសិនអញ្ចឹងនេះអ្នកជំងឺគាត់គោលដៅគាត់ចង់សម្រក់គីឡូហើយក្នុងមួយសប្តាហ៍ដំបូងនេះគឺគាត់ស្រកបាន3គីឡូកន្លះអញ្ចឹងដែលពេលដែលប្រើទៅគឺបាត់អត់មានចំណង់អាហារពិតប្រាកដមែនតែនេះគាត់ជាដូសទី2នៅក្នុងការប្រើបាទអញ្ចឹងនៅពេលដែលអស់ជាតិថ្នាំនៅក្នុងថ្ងៃទី7នៃការប្រើនេះហាក់ដូចជារឿងឃ្លានវិញហើយគីឡូគាត់ចុះបាន3គីឡូកន្លះបាទអញ្ចឹងយើងប្រើដូសទី2ហើយផ្ដើមចេញពីលេខ5មីលីក្រាមទៅយើងcontrol score បានល្អអត់អីទេ score អញ្ចឹងយើងសម្រាប់មេរោគអាចឈឺចាក់អត់ឈឺទេនឹកឃើញនេះមានឈឺឈឺស្រីចូលចាបាទអញ្ចឹងនេះគឺជាពូGLP-1 បូកជាមួយនឹងពូ GIP បាទពូប្រភេទយើងឲ្យឈ្មោះថាទីសបតិមានលេខ2កន្លះលេខ5លេខ10អីចឹងទៅតាមក្រុមហ៊ុនមួយអញ្ចឹងយើងអាចផ្ដើមចេញពីកម្រិត5ចេញបើគោលដៅក្នុងការបញ្ចុះគីឡូប៉ុន្តែយើងទៅ control glycemic កម្រិតស្ករក្នុងឈាមឲ្យបានច្បាស់លាស់ហើយមានផលរំខានបាទនៅក្នុងផលរំខានទី1គឺក្អួតចង្អោរហើយនឹងអត់ឃ្លានអាហារហើយមួយទៀតគឺតាក់ទងនឹងមួយទៀតគឺអាចរាកយ៉ាងនេះហើយចំណុចមួយទៀតដែលយើងត្រូវដឹងគឺមានន័យថាយើងត្រូវគ្រប់គ្រងសំខាន់គឺត្រូវការគ្រប់គ្រងនៅជាតិស្ករក្នុងឈាមពីព្រោះវាធ្វើឲ្យស្ករធ្លាក់ហើយចាំបាច់គឺមួយសប្តាហ៍យើងប្រើតែមួយបញ្ចូលទេ
មួយសប្តាហ៍គឺចាក់ម្ដងក្នុងទីសព្ទបាទចេញបាត់បាទអរគុណការគ្រប់គ្រងគីឡូសំខាន់ដុតចិត្តខ្លាញ់សរកគីឡូបាត់ចំណង់អាហារមិនឲ្យឃ្លានខ្លាំងទេអញ្ចឹងហេតុផលទាំងអស់នេះធ្វើឲ្យយើងមានការស្រកគីឡូនៅក្នុងសប្តាហ៍ទីផ្ដើមពីទី1ទី2ទៅគឺទៅតាមគោលដៅផ្សេងៗគ្នាបាទទៅតាមលេខនៃឱសថដែលយើងធ្វើការប្រើប្រាស់ដូចគ្នាបាទសូមអរគុណបាទ